Assalamu alaikum warahmatullahi wabarakatuh. Bapak di Islam tu ah kita kerap an. Tanya tu ah kini dang teh perleng rubah nak min jumdu tu jumpa Allah subhanahu wa taala neng perleng rubah nak dah kemin jumdu tu jumpa Allah subhanahu wa taala. Kray bi Islam tu ta min pihak kini yang dominan. Jauh serap tu ah kini. Do cina hai menuh yang ខណៈដែលមលកុលម៉ោតមកយកជីវិតឬក៏ដល់យករស់យកប្រលឹងចេញពីខ្លួនគឺមានមលែកកាត់មករាប់ចាំទទួលប្រលឹងដូច្នេះហើយអ្នកដែលមានជំនឿទៅចំពោះអល់ឡោះស៊ូបហានាហូវតាអាឡាមលែកកាត់នោះគឺរងចាំទទួលដោយយកក្រណាត់កាហ្វាន់នឹងរបស់របរដែលរៀបចំសពទាំងអស់គឺមកពីឋានសួគ៌ទាំងអស់បន្តមកក៏នាំប្រលឹងរបស់អ្នកដែលមានជំនឿនោះដើម្បីទៅបង្ហាញអល់ឡោះស៊ូបហានាហូវតាអាឡាក្រោយមកអល់ឡោះស៊ូបហានាហូវតាអាឡាក៏បញ្ជាមលាអ៊ីកាត់មលាអ៊ីកាត់ថាអុកទូបូគីតាបអាបឌីហ្វីអ៊ីលលីយីនចូលអ្នកទាំងអស់គ្នាកត់ត្រាឈ្មោះរបស់ខ្ញុំអល់ឡោះស៊ូបហានាតាអាឡាគឺក្នុងសិភៅអិលលីយីនគឺមាននៅលើមេឃជាន់ទី7នៅក្នុងឋានសួគ៌របស់អល់ឡោះស៊ូបហានាតាអាឡាក្រោយមកអល់ឡោះស៊ូបហានាតាអាឡាក៏ឲ្យមលាអ៊ីកាត់យកប្រលឹងរបស់គេមកលើផែនដីវិញគឺដើម្បីបញ្ចូលក្នុងរាងកាយរបស់គេវិញនៅក្នុងភ្នោដើម្បីធ្វើតេស្តមានន័យថាពេលនោះគឺមានអ្នកគិតបង្កើតសួរសំណួរទាំង3ទៅដល់អ្នកដែលស្លាប់នៅក្នុងភ្នោនោះគឺសំណួរទី1គឺសួរថាមរប៊ូកាតើនរណាជាម្ចាស់របស់អ្នកសំណួរទី2គឺសួរថាមេទីនូកាតើអ្វីជាសាសនារបស់អ្នកហើយសំណួរទី3សួរថាវ៉ាមែននប៊ីយូកាហើយនរណាជានប៊ីរបស់អ្នកនេះគឺសម្រាប់អ្នកដែលមានជំនឿទៅចំពោះអល់ឡោះស៊ូបហានាហូវតាអាឡារីអែប្រលឹងរបស់អ្នកដែលគ្មានជំនឿទៅចំពោះអល់ឡោះស៊ូបហានាហូវតាអាឡាវិញគឺមលាអ៊ីកាតក៏រងចាំទទួលដូចគ្នាដែរក៏ប៉ុន្តែក្រណាត់កាហ្វាន់នោះនឹងអ្វីអ្វីដែលរៀបចំសពនោះគឺសពសឹងតែមកពីឋាននរកទាំងអស់ហើយមលាអ៊ីកាតក៏នាំប្រលឹងរបស់អ្នកនោះឡើងទៅលើមេឃតបប៉ុន្តែមេឃគឺត្រូវបាត់អស់មិនទទួលអ្នកនោះដូច្នេះហើយប្រលឹងរបស់អ្នកនោះក៏បោះមកក្រោមវិញហេតុហើយបានអល់ឡោះស៊ូបហានាតាអាឡាទ្រង់បានមានបន្ទូលថាវ៉ាមៃយូស្រីកប៊ីឡាហ៊ីហ្វាកានណាមាខរ៉ាមីនស្មាហ្វាតខតាហ្វូហ៊ូតៃរូតាវីបិហិរីហូហ្វីគុលលីមកានិនសហ៊ីកមានន័យថាហើយជនណាដែលឆរិកនឹងអល់ឡោះស៊ូបហានាហូវតាអាឡាហាក់បីដូចជាជននោះបានជ្រុះពីលើមេឃមានន័យថាគេបោះប្រលឹងរបស់អ្នកនោះពីលើមេឃរួចសត្វបក្សីក៏ឆក់ជននោះគេបោះគឺសត្វបក្សីក៏ឆក់ជននោះឬក៏ខ្យល់បាក់ជននោះទៅកន្លែងដល់ឆ្ងាយសែនឆ្ងាយនេះហើយគឺជាប្រលឹងរបស់អ្នកដែលគ្មានជំនឿទៅចំពោះអល់ឡោះស៊ូបហានាហូវតាអាឡា
ហើយអល់ឡោះស្វាណូតាអាឡាក៏បញ្ជាឲ្យម្លែកកាត់ម្លែកកាត់ថាអុកទូប៊ូគីតាបអាបឌីហ្វីសិជីនចូលអ្នកទាំងអស់គ្នាកត់ត្រាឈ្មោះរបស់អ្នកនេះគឺនៅក្នុងបញ្ជីរបស់សិជីនដូច្នេះហើយបញ្ជីរបស់សិជីនគឺមាននៅក្នុងដីជាន់ទី7គឺក្រោមគេបង្អស់នៅក្នុងឋានរស់របស់អល់ឡោះស៊ុបហានហូវតាអាឡាដូច្នេះហើយនេះគឺជាភាពខុសគ្នារបស់ព្រលឹងរបស់អ្នកដែលមានជំនឿចំពោះអល់ឡោះស៊ុបហានតាអាឡានិងព្រលឹងរបស់អ្នកដែលគ្មានជំនឿទៅចំពោះអល់ឡោះស៊ុបហានហូវតាអាឡាដូច្នេះហើយសូមអល់ឡោះស៊ុបហានតាអាឡាឲ្យយើងមានសុវត្ថិភាពនៅពេលដែលយើងស្លាប់ទៅហើយសូមអល់ឡោះស៊ុបហានតាអាឡាឲ្យយើងខ្លាយជាអ្នកដែលអល់ឡោះស៊ុបហានតាអាឡាកាត់បញ្ចូលក្នុងបញ្ជីអិលលីយីននៅក្នុងឋានសួគ៌របស់អល់ឡោះស៊ុបហានតាអាឡានៃមេជាន់ទី7វ៉ាសាឡឡោះអាឡានាប៊ីណាមូហាំម៉ាត់